អ្នកទាំងអស់គ្នាជឿលើអភិនិហាអត់អភិនិហាអាចនិយាយថាការសម័យសម័យឬក៏ការហៅអ្វីមួយឲ្យត្រឡប់មកផ្ទះវិញដោយសត្វសុខរបស់ខ្ញុំសត្វឆ្កែរបស់ខ្ញុំមកក្បាលនេះវាបាត់ផ្ទះរយៈពេលជិត1ខែរយៈពេលជិត1ខែអ្នកគ្រប់គ្នាគ្រួសារខ្ញុំទាំងអស់គិតថាឆ្កែនឹងអត់រស់ទេប្រកាសជាគេយកទៅខ្វាយឬក៏យកទៅធ្វើអីឬក៏សម្លាប់បាត់ហើយព្រោះឆ្កែកំពុងតែធាត់កំពុងតែមានសាច់មានឈាមហើយបាត់ពីផ្ទះបាត់នៅតាមផ្លូវរយៈពេលជាង1ខែបាត់នៅពេលយប់ទីភ្លឺវារត់តាមម្ចាស់ទៅវាបាត់អត់ឃើញមកផ្ទះវិញចិត្ត1ខែហើយការបាត់របស់វានេះគេសន្និដ្ឋានថារយៈពេលមួយអាទិត្យហ្នឹងគឺវាបាត់មែនតើហើយរត់ឃើញទេតែអ្វីដែលនឹកស្មានមិនដល់គឺខ្ញុំតែងតែគោះចានគោះចានហៅសត្វឆ្កែរបស់ខ្ញុំហៅឈ្មោះវាគោះចានរបស់វាដាក់ចំណីចានដែលតែងដាក់ចំណីដាក់បាយវាស៊ីហ្នឹងខ្ញុំគោះចានឲ្យហៅវារយប់ហើយវាខ្ញុំគិតថាវានឹងអត់តន្តនាទេហើយសត្វឆ្កែខ្ញុំអត់តន់ស្លាប់ទេខ្ញុំគិតថាឆ្កែខ្ញុំគឺនៅរស់នៅមានជីវិតធម្មតាព្រោះពេលដែលបាត់ទៅហ្នឹងវាមានរបួសច្រមុះវាដាច់ច្រមុះដាច់ទាំងឈាមលហាមព្រោះវាត្រូវនឹងម៉ាស៊ីនកាត់ស្មៅហើយច្រមុះវាដាច់ហ្នឹងដាច់ឡើងថ្លើថ្លើមែនតើខ្ញុំអត់គិតថាវាបាត់ទៅហ្នឹងគិតថាគេធ្វើអីទេព្រោះគិតថាឃើញវាដាច់ច្រមុះដាច់អីហ្នឹងគេប្រកាសជាគិតថាវាជាឆ្កែឈួតឬក៏ឆ្កែឆ្កែមកពីណាពីណីឆាត់ព្រាត់ពីណាឲ្យបានមានរបួសមិនអីចឹងខ្ញុំគិតថាគេស្លាប់វាចោលឬក៏គេវាយវាបាត់ហើយខ្ញុំព្យាយាមស៊ើបរកកន្លែងដែលវាបាត់ព្យាយាមរកកន្លែងដែលវាវែងផ្ទះអត់ឃើញមកផ្ទះវិញហ្នឹងព្យាយាមសួរគេគ្រប់គ្នាក៏គេថាអត់មានណាគេឃើញវាដែរគេគ្រប់គ្នាប្រាប់ថាអត់ឃើញទេអត់ដែរឃើញទេសម្បីតែអ្នកភូមិអ្នកស្រុកដែលនៅមកខាងថ្នល់ដែលបាត់វាហ្នឹងក៏រកអត់ដែរឃើញដែរបាត់វារហូតដល់រយៈពេលជិត1ខែរយៈពេលជិត1ខែក្រោយស្រាប់តែម៉ោងទីភ្លឺដដែលហ្នឹងវាមកផ្ទះវិញហើយដូចគ្រឿងនឹកស្មានម្ដងហ្នឹងវាត្រឡប់មកផ្ទះវិញវាដេកនៅផ្ទះធម្មតាហើយរូបរាងកាយវាច្រមុះវាបានជាវិញយ៉ាងស្អាតបាតបានជាយ៉ាងស្អាតហើយរាងធាត់ឡើងមូលមែនតើដូចជាការខ្ញុំចំពីដំបូងអញ្ចឹងរាងវាមិនគិតថាអញ្ចឹងដដែលហើយច្រមុះវាបានជាស្អាតបាតវិញទៀតច្រមុះដែលធ្លាប់ដាច់ពីមុនដែលយះដាច់ធំពីមុនហ្នឹងបានជាស្អាតបាតមកវិញបានជាឡើងជាឡើងជាសះមែនតើត្រឡប់មកផ្ទះវិញហើយពេលដែលទៅបាត់ហ្នឹងតបដាច់ច្រមុះដបងដបងនឹងខ្ញុំតែងតែបញ្ចុកថ្នាំវាបញ្ឆក់ថ្នាំវាដាក់ថ្នាំដាក់អីវាដើម្បីវាឆាប់ជាដែរប៉ុន្តែវាអត់ទាន់ជាទេច្រមុះវានៅដៃរហូតដល់ខ្ញុំផុសក្នុង Facebook ដល់រោសត្វឆ្កែខ្ញុំបាត់រយៈពេលប៉ុណ្ណេះប៉ុណ្ណេះក៏មានអ្នកគេឃើញដែរហើយក៏មានអ្នកគេដឹងដែរហើយគ្រប់គ្នាសន្និដ្ឋានថាសត្វឆ្កែហ្នឹងប្រកាសជាបាត់ហើយប្រកាសជាគេតាក់ឬក៏គេវាយគេស្លាប់បាត់ហើយព្រោះព្រោះព្រោះអីសត្វឆ្កែហ្នឹងវាមានរបួសច្រមុះកាលណាវាមានរបួសគេគិតថាឆ្កែហ្នឹងឆ្កែឈួតឬក៏ឆ្កែមកពីណាឆ្កែអាណាថាឆ្កែអីចឹងទៅប៉ុន្តែអ្វីដែលជាក់ស្ដែងគឺអ្នកភូមិអ្នកស្រុកអត់ដែលបានឃើញសត្វឆ្កែហ្នឹងទេខ្ញុំអ្វីដែលសម័យសម័យខ្ញុំគិតថាឆ្កែខ្ញុំឆ្លងពេលវេលាចូលតាម black hole ហើយត្រឡប់មកផ្ទះវិញរយៈពេលមួយខែជាងអ្នកគ្រប់គ្នាគិតថាឆ្កែហ្នឹងប្រកាសជាបាត់ហើយអត់មានណាគេសន្និដ្ឋានថាឆ្កែនៅនៅរស់ទេរាល់ថ្ងៃគឺតែនៅគេនិយាយចឹងព្រោះឆ្កែធម្មតាបាត់តែពីមួយអាទិត្យឡើងគឺឆ្កែនឹងបាត់ហើយព្រោះឆ្កែអត់ដែលចេញពីផ្ទះទេអត់ដែលបាត់ទៅណាទេហើយឆ្កែឡើងធាត់មូលតរុញលុយទៀតហើយឆ្កែភាគច្រើនបាត់តែពីមួយអាទិត្យឬក៏កន្លះខែអីគេថាឆ្កែនឹងបាត់ឬមួយក៏គេវាយស៊ីអីស្លាប់បាត់ហើយប៉ុន្តែឆ្កែនេះវិញបាត់រយៈពេលមួយចិត្តមួយខែត្រឡប់មកផ្ទះវិញឆ្កែមានរូបរាងស្អាតបាត់ធម្មតាអត់មានបាត់បង់តាណាទេហើយចំោះដែលយះដាច់ដោយសារត្រូវម៉ាស៊ីនកាត់ស្មៅហ្នឹងក៏ជាវិញដែរហើយរឿងនឹកស្មានម្ដងហ្នឹងការអារម្មណ៍នៃក្តីស្រឡាញ់របស់សត្វចិញ្ចឹមអ្នកស្រឡាញ់សត្វចិញ្ចឹមអ្នកចិញ្ចឹមសត្វចិញ្ចឹមដោយសត្វសខសត្វអីចឹងមានអារម្មណ៍ដឹងពីសត្វចិញ្ចឹមរបស់ខ្លួនឯងហើយខ្ញុំគិតថាសត្វឆ្កែខ្ញុំវាអត់ទាន់តាណាទេខ្ញុំមានជំនឿយ៉ាងមុតមមខ្ញុំតែងតែសម័យថាឆ្កែខ្ញុំឆ្លងពេលវេលាទៅនេះទៅនោះវាចូលតាម black hole រួចហើយវាត្រឡប់មកផ្ទះវិញនៅថ្ងៃណាមួយខ្ញុំតែតែនិយាយលេងនៅកន្លែងធ្វើការអញ្ចឹងរហូតហើយស្រាប់តែថ្ងៃមួយនោះឆ្កែខ្ញុំត្រឡប់មកផ្ទះវិញមែនប៉ុន្តែអ្វីដែលខ្ញុំព្យាយាមធ្វើហ្នឹងខ្ញុំតែងតែគោះចានបាយវាហៅឈ្មោះវាឲ្យមកត្រឡប់មកផ្ទះវិញខ្ញុំហៅឈ្មោះវាគោះចានបាយវាដែលវាតែងស៊ីហ្នឹងខ្ញុំអត់យកចានបាយវាទៅណាឯងទោះបីចានបាយវានៅហាភ្លៀងហាផ្គរប៉ុណ្ណាក៏ដោយក៏ខ្ញុំតែងតែដាក់បាយហើយហៅវាទៅបីវាមិនបានមកស៊ីក៏មានមានមន់មានឆ្មាអីស៊ីជំនួសដែរតែស្រាប់តែថ្ងៃមួយឆ្កែខ្ញុំត្រឡប់មកផ្ទះវិញដូចខ្ញុំឃើញក្នុងវីដេអូហ្នឹងឆ្កែខ្ញុំមកផ្ទះវិញថ្ងៃដែលមកហ្នឹងខ្ញុំថតឲ្យមើលនេះសាច់ឡើងថតកម្មាមកហើយយប់ដែលវាមកផ្ទះវិញហ្នឹងខ្ញុំថតអត់កាត់ទេព្រោះវាល្ងឹតខ្លាំងវាឃើញម្ចាស់វាលុតកឆេងលុតអោបវានឹកយើងមែនតើហើយវាមកដល់វាផ្ទុះសលេងពីរដងឲ្យយើងដឹងថាវាមកផ្ទះវាលោតកឆេងលោតអោបយើងហើយវាវាមានអារម្មណ៍វានុកយើងខ្លាំងមែនតើសត្វសុខវាចាំផ្ទះមែនតើខ្ញុំសរសើរឆ្កែហ្នឹងហើយអ្វីនឹកស្មានមិនដល់គឺឆ្កែត្រឡប់មកផ្ទះវិញដល់រយៈពេលមួយចិត្តមួយខែដែរហើយក៏សប្បាយចិត្តមែនតើរីករាយមែនតើពុកម៉ែបងហើយឆ្កែដែលបាត់វិញក៏បានមកផ្ទះវិញហើយហើយក៏សូមអរគុណច្រើនសម្រាប់មិត្តភ័ក្តិអ្នកភូមិអ្នកស្រុកដែលគាត់បារម្ភហើយគាត់សួរនាំលោកថាមិនឆ្កែមិនឃើញមកវិញនៅគាត់ថាឆ្កែនៅប្រកាសគេចាប់បាត់ហើយទេប៉ុន្តែឥឡូវអត់អីទេឆ្កែខ្ញុំមកផ្ទះវិញហើយអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយទៅជឿលើការសម័យស្មៃរបស់ខ្លួនឯងពេលខ្លះវាអាចធ្វើឲ្យរឿង អត់អាចជាការពិតក៏វាក្លាយជាការពិតបានដែរអរគុណពុកម៉ែបងប្អូនជួបគ្នានៅវីដេអូក្រោយដល់គ្នាអរគុណជំរាបលាជួបគ្នានៅវីដេអូក្រោយអរគុណសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទតាំងពីដើមរហូតដល់ចប់អរគុណជូនពរឲ្យតែមានសេចក្តីសុខនិងសុខចម្រើនដល់គ្នាទូទាំងក្រុមគ្រួសារផងអរគុណពុកម៉ែបងប្អូន។